เพชรบอลมินิทโดยจิ้มมือจิ้มหนึ่งโอ้ดมไรควายกาลมาโซนเวสนาโอ้ปีใดปีใดปวดใดแรงใดไอโยเพชรบอลมินิทโดยจิ้มมือจิ้มหนึ่งโอ้ดมไรควายกาลมาโซนเวสนาโอ้ปีใดปีใดปวดใดแรงใดเจ็งจวดกราวระหว่างเพชรบอลมินิทอ่าไม่ตึมโดมันได้ปิ้งไปชิมเอ้ยบอลมินิทอ่าไม่ตึมโดมันได้ปิ้งไปยันจุกมือจึงระหว่างโซวิสนาตัวกลางกราวระหว่างเพชรบอลโดมันได้ระหว่างโซวิสนาเดียดว่าโอ้ยโอ้ยนะลูกสนามระหว่างโซวิสนาถูกมือจึงบอลไกลตัวมาเรียกลวนโอ้ว่าปีไหนไกลโซวิสนาเต้าผู้มาเจอบอลไกลจะมาเรียกลวนโอ้ว่าปีไหนไกลโซวิสนาเต้าបានដល់មកសប្តាហ៍ទៀតទេដល់ប្រជុំធំហើយបាទអញ្ចឹងកុំភ្លេចណាអ្នកដែលអត់ទាន់បានទៅវត្តទៅវត្តបានគ្រប់គ្នាទស្សនាការប្រកួតរវាងអ្នកទាំងពីរបាទភេទវត្តវិនិតបង្គោលភាវសោតវាសនាបោះចន្ទូរីមៀលសុខហឹកបង្គោលក្រហមណែមិនឲ្យយូរទេទាត់ក្រំបាទរៀងសើសើសិននេះបាទម៉ាស៊ីនមិនទាន់ក្តៅប៉ុន្តែកុំប្រហែសណាបាទអូបាទតែប្រហែសហ្នឹងអត់បានទេព្រោះនាទីចាប់ដើមប្រកួតអាចលោមកមួយជើងរបស់សូនវាសនាទាត់ក្រោមលេងមកតំភឹងហើយហេតវ៉វិនិតញ៉ារបស់ហេតវ៉វិនិតលោកតាត់កាប់ក្រៅមួយជើងរបស់ផេតបោះវិញនេះលោកមេតបតូចសូវវាសនាលៀនដាក់បែបសង្ហាដាក់មួយណែអូយរត់ហ្នឹងបាទលោកបានឆ្វេងមួយដៃកណ្ដាប់ដៃសជ័យរបស់ផេតបោះវិញនេះឆ្វេងរាំងរបស់សូវវាសនាអីយ៉ូយបាទណែចាំកាលទៀតបាទដឹកប្រាក់បន្ថែម200ដុល្លារកំពុងតែរងចាំតាត់កាប់មួយជើងជុះសមុទ្ររបស់បាទផេតវ៉មីនីតញ៉ារបស់ផេតវ៉មីនីតតាត់កាប់ក្រោមមួយជើងវាសនាលោកសាសាទាត់មួយទំហឹងលូកាប់លើវិញអស់ទៅវាសនាសនាមមួយជើងតាត់ក្រោមរបស់ផេតវ៉មីនីតលូបានទៅមកម្ដងម្ដងយូបាទណែពេញលោណាបែកកាប់លើអើយហើយបងស្គីតនេះសិនបាទការគាំទ្រឯងអត់ទេគាត់យកថាអត់បានពលទេបាទលានតែមានកម្មវិធីផ្សាយបាទគាត់ហើយគាត់ថាគាត់យកឲ្យលោកគាត់មិនដឹងទៀតអូបាទចូលចុងជើងបាទបាទឥឡូវនេះទស្សនាបាទជាបន្តទៀតបន្ទាប់ពីសម្រួលអេរីយ៉ាបត់រួចបាញ់មិញណែប្រងប្រយ័ត្នចំពោះកញ្ចប់ការពារតំបន់ហាមឃាត់ដល់ក្រៅរបស់សូនវាសនាជន់ទូរីមៀលលូបានសម្រាំទៅមកមានម្ដីយ៉ាមកឡើយនេះចូលមួយជើងទៀតរបស់ភេទរបស់វិនិតវាសនាលូស្ដាំយ៉ាញ៉ារបស់ភេទរបស់វិនិតដងអើយបាទចូលធំទឹករបស់សូវិសនាមិនមិនលយួនយួននៅគ្នាត្រាត់ក្រោមលោកវាយធំទឹកប
ណ្ដាវាសនាទាត់កាប់ក្រោមមួយជើងរបស់ពេទ្យបោះវិនិតវែងស្ដាំទៅមករៀងខ្លួនអីយ៉ាបាទណែដល់ក្រោមរបស់ពេទ្យបោះវិនិតលោកទាត់មួយជើងទៀតបាទពេទ្យបោះវិនិតដូចជាមើលចំណុចអោះដំរីខ្វាត់ការរបស់សូនវាសនាអោះ2ដៃ3ដៃ4ដៃ5ដៃអាយូអូ2ដៃ3ដៃ4ដៃ5ដៃអាយូដែរអូសនាជាបន្តទៀតទាត់ក្រោមបាទពីពេទ្យបោះវិនិតជាក់ច្រត់ទទួលរមៀលខៅបាទរមួមរចនឆ្នាំបាទដូចជាឈៀងច្មោះឬក៏យ៉ាងណាបែបពេលបោះវិនិតដល់វាស្នាមលុកទៅជត់ក្រៅរបស់សើមពេលបោះវិនិតបាទសំឡេងកងរងពងពេញទីយោបងប្អូនយើងប្រាប់ថាសូនវាស្នាមបុកទៅណាទៅក្រៅរបស់សូនវាស្នាមបាទស្វាគមន៍គ្នាមួយសិនយ៉ាច្រត់ចន្ទរាមីពេលមួយជើងរបស់ពេលបោះវិនិតទល់ទល់ចាំមើលណាចេញជត់ក្រៅរបស់ពេលបោះវិនិតអាមេទំដោមួយដៃពេញបែឈាមអើយបាទទឹកច្មោះដល់ស្រស់ស្អាតរបស់ភេទរបស់មីនេះដែរអាយុយបាទណែវាសនាកន្តកាចមកពេញស្ដាំសងវិញទួតក្រោមរបស់ភេទរបស់មីនេះភេទរបស់មីនេះក៏ចាក់បង្វាយកងសូវាសនាប៉ុន្តែផ្លូវចិត្តទេសូវាសនានៅរស្័យកៅបាទសងកងបានណែនល្អណែតើក្រៅមួយទឹងមួយជើងទៀតរបស់ពេទ្យបោះវិនិតលោកម៉ៃឃ្លីរបស់សូវិសាតាមរបស់ពេទ្យបោះវិនិតបាទទឹកមុខអើយណែឈាមស្រក់តក់តក់ចេញពីក្តោងស្រមោចតាមយល់យ៉ាទុកមួយជើងរបស់សូវិសាតើកាប់ក្រៅរបស់ពេទ្យបោះវិនិតចូលមួយដៃរបស់សូវិសាទៀតបាទអើយអើយតែលោកស្ដាំរបស់សូវិសនាឈូសមួយជើងបត់កែងទៅមករៀងខ្លួនអូបាទពីដៃកែងរបស់វិសនាទៅអើយបាទលោកស្ដាំរបស់សូវិសនាឈូសមួយជើងបត់កែងទៅមករៀងខ្លួនអូបាទពីដៃកែងរបស់វិសនាទៅអើយក្បាលហើយពេទ្យបោះវិនិតអាយុបាទសំលេងកងនំកងគ្រប់ត្រដល់លោកមេតបតូចសូមវាសនាបាទណែមិនធម្មតាទេបត់កែងបាទក៏ដូចជាកណ្ដាប់ដីសជ័យរបស់សូមវាសនាបាទធ្វើឲ្យកីឡាករសូមជម្រាបសួរបាទសូមជម្រាបសួរបាទ